ថ្លែងនៅក្នុងកម្មវិធី Fresh Business អ្នកអង្គការសំសុកនឿនបានបង្ហាញអំពីប្រភេទអាជីវកម្មដែលមិនគួរបើកចាប់ពីពេលនេះរហូត15ឆ្នាំខាងមុខនោះគឺក្រុមហ៊ុនអចលនទ្រព្យអ្នកអង្គការសំសុកនឿនប្រធានសម្ព័ន្ធក្រុមហ៊ុន SAMS & Group បានលើកឡើងបង្ហាញអំពីអាជីវកម្មមួយដែលអ្នករកស៊ីពុំគួរបើកតទៅសោះចាប់តាំងពីពេលនេះរយៈពេល5ឆ្នាំទៅខាងមុខទៀតគឺក្រុមហ៊ុនអចលនទ្រព្យការលើកឡើងរបស់អ្នកអង្គការសំសុកនឿនបានធ្វើឡើងនៅក្នុងកម្មវិធី Fresh Business កិច្ចពិភាក្សាលើប្រធានបទបទពិសោធន៍នៃការដឹកនាំអាជីវកម្មឲ្យមាននិរន្តរភាពរបស់អ្នកអង្គការសំសុកនឿនអ្នកអង្គការសំសុកនឿនបានចែករំលែកពីការបើកអាជីវកម្មទទួលបានជោគជ័យនិងមាននិរន្តរភាពអ្នកខ្ញុំបានលើកឡើងថាដើម្បីឲ្យអាជីវកម្មដំណើរការល្អការធ្វើអាជីវកម្មត្រូវតែមានជំនាញនិងការចេះគ្រប់គ្រងហិរញ្ញវត្ថុនៅពេលបច្ចុប្បន្ននេះសំណូពីពេលឥឡូវទៅរហូតដល់5ឆ្នាំក្រោយខ្ញុំមិនលើកទឹកចិត្តឲ្យក្រុមហ៊ុនអចលនទ្រព្យហេតុអីពីព្រោះតែយើងសង្កេតមើលថាបើសិនជាយើងនិយាយអំពីទីផ្សារបរិយាទីផ្សារបរិយានៅពេលបច្ចុប្បន្ននេះបើសិនជាយើងបើក្រុមហ៊ុនអចលនទ្រព្យសាងសង់បរិយាគឺបរិយាចិត្រានកំពុងតែសាងសង់ចប់ប៉ុន្តែអត់មានអ្នកនៅអត់មានអ្នកទិញអ្នកលក់អ្នកទិញពីមុននៅ2019ទិញតម្លៃ200,000លក់វិញ200,000អត់ចាញ់ហើយគាត់ទិញប្រមាណឆ្នាំ5ឆ្នាំហើយហើយបើសិនជាគាត់លក់ក្នុងតម្លៃថោកជាងនេះគាត់លក់អត់ចាញ់ទៀតអញ្ចឹងក្រុមហ៊ុនទី1ដែលខ្ញុំមិនលើកទឹកចិត្តដើម្បីឲ្យបងប្អូនគួរតែចាប់ដាំបើកក្នុងអំឡុងពេល5ឆ្នាំនេះគឺក្រុមហ៊ុនអចលនទ្រព្យក្រុមហ៊ុនតាក់ទងទៅនឹងវិស័យអចលនទ្រព្យនេះឯងតែម្ដងបាទពីព្រោះតែវាតាក់ទងទៅនឹងទីផ្សារនៅពេលបច្ចុប្បន្នបាទដែលយើងគួរតែចាប់យកឱកាសការធ្វើអាជីវកម្មប្រភេទផ្សេងមួយទៀតបាទ